ថ្ងៃនេះខ្ញុំនឹងមករស់នៅក្រោមស្ពានរយៈពេល12ម៉ោងហើយនឹងមិនចាយលុយសូម្បីតែ100រៀលក្នុងចលិននេះគឺខ្ញុំតស៊ូមទេទាំងអស់គ្នាទៅដោយសារតែអត់មានលុយចាយទៅចឹងត្រូវរកម្ហូបរកអីញ៉ាំនិយាយពីថាហត់ទៅហត់បាក់កម្លាំងហ្មងហើយក្នុងចលិនមួយនេះគឺខ្ញុំបានត្រៀមអង្គអីមកអស់ហើយប៉ុន្តែយើងអាចដាំបាយបានទេព្រោះមានលក្ខខណ្ឌលក្ខខណ្ឌទី1នេះត្រូវតម្រូវឲ្យខ្ញុំស្ទូចត្រីបានមួយសិនទើបខ្ញុំអាចមានសិទ្ធិក្នុងការដាំបាយញ៉ាំជាមួយត្រីដែលខ្ញុំស្ទូចបានហ្នឹងបានលក្ខខណ្ឌទី2បើខ្ញុំស្ទូចត្រីបាន2ខ្ញុំអាចមានសិទ្ធិក្នុងការឆុងមីមួយកំប៉ុងបានតោះយើងចាប់ផ្ដើមវីដេអូរបស់យើងចូលភ្លាមគឺម៉ោង6ព្រឹកគឺខ្ញុំចាប់ផ្ដើមស្វាហាប់មែនទែនក្នុងការស្ទូចត្រីព្រោះអាពេលព្រលឹមអញ្ចឹងគឺត្រីហ្នឹងគឺវាស៊ីមែនទែនអាហ្នឹងខ្ញុំស្ទូចត្រីឆ្លាំងណាស់អ្នកនរគ្នាបាទពុជពុជចូលបាត់ហើយលឿនម៉េះអូអេ បានមួយឯងទាំងអស់គ្នាបាទយើងបានអាហារពេលព្រឹកហើយហើយពេលហ្នឹងខ្ញុំក៏បានពិភាក្សាមកទៅថាតើគួរស្ទូចបន្តយកមួយទៀតឬក៏ធ្វើម្ហូបបដៅទៅក៏ចឹកគាត់ឡើងក៏មានអារម្មណ៍ថាOK ស្ទូចក៏បានពីរទៅដើម្បីបានបាយជាមួយនឹងត្រីនឹងផងហើយមានមីទឹកស៊ុបដែរអញ្ចឹងណាมันឆ្ងាញ់ហើយខ្ញុំមកអតីក៏ស្ទូចត្រីទាំងពីរនាក់ដើម្បីតាមយកអាត្រីទី2ហ្នឹងដើម្បីឆាប់បានអាំងយើងធ្វើអាហារពេលព្រឹកញ៉ាំហើយនិយាយមែនណាអាស្ទូចត្រីលើកនេះគឺម្នាក់ម្នាក់គឺខំមែនតើហ្មងព្រោះសិតតែបើស្ទូចបានទេគឺអត់មានញ៉ាំទេហើយម៉ោង7ហើយទាំងអស់គ្នាបាទតាមយកអាត្រីទី2ហ្នឹងអត់បានសោះហើយអាណិតអូនតៃមែនតើនេះបាទអង្គុយស្ទូចឡើងបាក់កម្លាំងឥឡូវហើយមកតាំងពីព្រលឹមមកឥឡូវគាត់គេងហើយយកមិញហ្នឹងគឺគាត់មិនបានគេងផងអញ្ចឹងក្នុងនេះជាកុំពត់ដែលមានទំនួលខុសត្រូវខ្ញុំត្រូវតែចេញនេសាទត្រីដើម្បីរកស៊ីចិញ្ចឹមកូនគេតែស្មាត់ម្នាក់នេះគឺថាអំបិលអំបិលរហូតបាទទឹកដៃដល់កនិយាយទៅកាកហ្មងតែចង់និយាយថាទូទឹកដៃខ្ញុំវាកាកមែនប៉ុន្តែការតស៊ូទៅតែមានអញ្ចឹងបើខ្ញុំអត់តស៊ូទេខ្ញុំអត់បានត្រីទេអត់មានអីញ៉ាំទេខ្ញុំក៏អត់មានអីញ៉ាំហាតីក៏អត់មានអីញ៉ាំដែរអញ្ចឹងត្រូវតែតស៊ូដើម្បីចិញ្ចឹមកូនគេហើយយើងចិញ្ចឹមខ្លួនឯងដែរឥឡូវនេះយើងដូរកន្លែងព្រោះកន្លែងចាស់ហ្នឹងគឺថ្ងៃដេញមកក្តៅញញតែម្ដងឥឡូវនេះយើងដូរមកក្រោមស្ពានហ្មងទៅវាត្រជាក់ស្រួលឥឡូវនេះយើងស្ទូចត្រីបាន2ម៉ោងឯទាំងអស់គ្នាហើយយើងអត់បានអីទេអាត្រីទី2ហ្នឹងតាមយកវាបានសោះអញ្ចឹងក៏យកអាត្រីទី1ហ្នឹងមកធ្វើម្ហូបហ្មងទៅខ្ញុំតាមលេងកើតហើយអាគ្នាឃ្លានខ្លាំងហើយម្ហូបថ្ងៃហ្នឹងទោះបីឲ្យធ្វើមិនឆ្ងាញ់ក៏ធ្វើឲ្យឆ្ងាញ់ដែរព្រោះឃ្លានពេកដល់គ្នាងើបតាំងពីម៉ោង5ហើយចេញមកដល់នេះមកដល់មកអីហ្នឹងម៉ោង6មិនបានស្ទូចអញ្ចឹងពេលយើងងើបលឿនអញ្ចឹងយើងឆាប់ឃ្លានមែនតើបូកផ្សំជាមួយនឹងការឈរស្ទូចត្រីគប់ស្ទូចគប់អីយើងទៅវាដល់វាកាន់តែហត់ហើយកាន់តែឃ្លានអញ្ចឹងឥឡូវហ្នឹងគឺថាឆេះវិញគឺថាធ្វើការដាំបាយបាទធ្វើត្រីទៅគឺគេចុងភៅលាក់មុខបាទទៅថ្ងៃហ្នឹងគឺឲ្យអន្តីសម្រាប់ហ្មងហើយខ្ជូវិញបញ្ចេញស្នាដៃមើលថែកូនគេចង់ថាឲ្យគេបានឃើញតែនេះខ្ជូវិញណាអត់លុយក៏មើលរស់ដែរអកអើយពុជអ៊ុយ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 ចូលចូលយេតៃតៃយើងបានឆុងមីអើយយើងបានឆុងមីអើយយយខ្ញុំអខ្លាំងណាស់ទាំងអស់គ្នាអូយហែវម៉ោង9ហើយអត់តបានបាយតបានអីទេតោះនិយាយមើលទាំងអស់គ្នាអារម្មណ៍ខ្ញុំពិតជារំភើបមែនទែនហ្មងពងអាដាំបាយសុកសុកទៅក៏ដាក់ស្ទូចចោលទៅមានបានត្រីមួយទៀតអញ្ចឹងក៏ខ្ញុំបានឆុងមីបដ ாய் ទៅខ្ញុំចង់បានទឹកស៊ុបញ៉ាំមួយបាយដើម្បីមានកម្លាំងអញ្ចឹងទាំងអស់គ្នាទីបំផុតខ្ញុំអាចធ្វើបានហើយបានត្រី2ចឹងយើងអាចញ៉ាំមីកំប៉ុងកូរ៉េណូបានហើយហើយមុននឹងអពេកគឺថាដើរចំពប់ជើងតាក់ឆ្នាំងកពុបបាយចេះសំណាងហើយកពុបទឹកលើកតន់កំបីអស់ហ្មងអត់មានអីញ៉ាំចប់ហើយឥឡូវហ្នឹងចៃតៃកំពុងរៀបចំក្នុងការដាំទឹកដើម្បីយើងឆុងមីបាទមីកូរ៉េណូយើងបានបាយផងមីផងទៅយើងមានកម្លាំងហើយគ្នាហើយខ្ញុំញ៉ាំជាមួយនឹងមីកូរ៉េណូ Super Spicy Hot Pot ហើយខ្ញុំមានតាកញ្ចប់មានតាកំប៉ុងទៀតតែខ្ញុំជ្រើសរើសឆុងអាកំប៉ុងដោយសារតែកំប៉ុងវាស្រួលព្រោះយើងនៅ outdoor អញ្ចឹងយើងមិនបាច់ចាំហត់យកចានយកអីមកទេដាំទឹកទឹកហើយចាក់ចូលទៅបានញ៉ាំហ្មងស្រួលស្រួលងាយងាយឥឡូវទឹកពុះហើយយើងឆុងមីបាទគ្រឿងក្រោយគេមាន3ដាក់អាណាមុនក៏បានដែរទាំងអស់គ្នាតាមចិត្តមានគ្រឿងផ្សំមានម្ទេសហុយមានបន្លែក្រៀមអញ្ចឹងទៅនិយាយមែនណាខ្ញុំកោពោះហ្មងព្រោះឈ្ងុយពេកហើយទឹកក្តៅយើងពុះហើយដាក់ចូលភ្លុចទៅបាទគូពងមាន់ចូលមកគ្រាប់មកហើយយើងកូកូវាឲ្យសព្វទៅអ្នកនរគ្នាអើយកាន់តែជាតិហ្មងហើយយើងបន្ថែមជាមួយនឹងស្ពៃខាត់ណាតិចមកអូជាតិតែម្ដងបាទហើយយើងញ៉ាំទៅគឺថាឈ្ងុយឈ្ងុយឆ្ងាញ់ខ្ញុំមិនឲ្យ10លើ10ហ្មងបាទរសជាតិដូចញ៉ាំមីហឺនៅកន្លែងហាងគេអញ្ចឹងសាកសមនឹងស្ទូចត្រីបាន2បានមីមួយកំប៉ុងនឹងមែននិយាយទៅហើយសារឆ្ងាញ់ពេកយើងញ៉ាំមួយកំប៉ុងតែ2នាក់ទេអញ្ចឹងយើងត្រូវការថែមបាយថែមអីជាមួយនឹងទឹកស៊ុបតែសេះសល់ហ្នឹងហើយនិយាយទៅគឺថាជាតិស្លាប់ហ្មងមួយជីវិតហ្នឹងមានប៉ុន្មានដងនេះពេលអញ្ចឹងហើយបន្ទាប់មកយើងក៏ធ្វើការចៀនត្រីរបស់យើងបាទយើងចៀនហើយយើងញ៉ាំជាមួយបាយបន្ថែមទៀតដើម្បីឲ្យមានកម្លាំងឲ្យច្រើនព្រោះមុនហ្នឹងអត់ទាន់ឆ្អែតទេអញ្ចឹងយើងថែមបាយមួយទៀតទៅមួយត្រីហ្នឹងទៅគឺអាចរស់ហើយមកផឹកហ្នឹងបាទហើយពេលញ៉ាំហើយខ្ញុំក៏បន្តធ្វើការរោត្រីព្រោះអាហារពេលថ្ងៃយើងត្រូវការបានត្រីមួយទៀតបើយើងអាចញ៉ាំអាហារពេលថ្ងៃបានព្រោះលក្ខខណ្ឌរបស់យើងគឺអស់ហើយពេលព្រឹកមិញអញ្ចឹងយើងត្រូវប្រើលក្ខខណ្ឌហ្នឹងម្ដងទៀតអាហារពេលថ្ងៃម្ដងអញ្ចឹងតើខ្ញុំស្ទូចត្រីបានមួយបើខ្ញុំអាចមានសិទ្ធិក្នុងការញ៉ាំបាយបានហើយបើបានពីរបានមីកំប៉ុងមួយទៀតតែពេលហ្នឹងមេឃចាប់ផ្ដើមក្តៅខ្លាំងហើយទាំងអស់គ្នាហើយត្រីគឺវាអត់ស៊ីទេបាទដាក់ទៅគឺស្ងាត់ឆឹងតែម្ដងហើយពេលនេះប្រហែលជាខ្ទង់ម៉ោង1ទាំងអស់គ្នាត្រីគឺវាអត់ស៊ីទេហើយខ្ញុំឃ្លានមែនតើព្រោះខ្ញុំបញ្ចេញកម្លាំងច្រើនណាស់ថ្ងៃហ្នឹងហើយពេលហ្នឹងខ្ញុំនិយាយតាមត្រង់ខ្ញុំឃ្លានមែនតើព្រោះស្ទូចត្រី អត់តែបានមួយទេអញ្ចឹងទៅអត់តញ៉ាំបាយបានហើយក៏ស្រឡឹងគឺអាផ្លែស្អីគេនេះតំណងតំណងអាចញ៉ាំបានណាហើយខ្ញុំក៏គប់សាកមើលពេលគប់មកធ្លាក់មកពុបពេលរើសមើលទៅគឺអត់តំណងញ៉ាំសោះទាំងអស់គ្នាខ្លាចញ៉ាំទៅពុលអីចឹងណានិយាយត្រង់អាពេលហ្នឹងខ្ញុំឃ្លៀងខ្លាំងណាខ្ញុំអាសាសល់ពេញហ្នឹងហើយអាតីក៏ថាក៏ឆ្អែតដែរឆ្អែតតាំងពីព្រឹកហ្នឹងហើយខ្ញុំវាប្រើកម្លាំងពេកស៊ុចត្រីគប់ចុះគប់ឡើងទៅក៏ហត់ហើយក៏សម្រាកមកប៉ែកទៅព្រោះពេលហ្នឹងខ្ញុំអស់មែនតើហើយបើមិនសម្រាកទេដួលព្រុសហ្មងអញ្ចឹងពេលថ្ងៃហ្នឹងគឺយើងដាច់បាយហើយបាទយើងអត់មានបាយញ៉ាំទេហើយបន្ទាប់មកក៏ពីគេងក៏ដាក់មួយខ្សែទៅគឺថាត្រីស៊ីតែម្ដងតែរៀងយឺតពេកហើយបាទម៉ោង2ថ្ងៃហើយអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងយកត្រីហ្នឹងទុកធ្វើអាហារពេលល្ងាចចុះគេលោស្ទួចបានត្រីមួយទៀតទៅបានមីមួយកំប៉ុងអញ្ចឹងទៅនិយាយមែនណាថ្ងៃដេញរហូតហ្មងរើទៅនេះរើទៅនោះអានេះបើខ្ញុំអត់កាត់ទេខ្ញុំខកប្លង់រើហ្នឹងចង់300ប្លង់និយាយមែនណាទៅតែមកកវងហ្នឹងទេប៉ុន្តែមានអារម្មណ៍ថាវាហត់តែសារតែមេឃក្តៅផងផងទៅមានអារម្មណ៍ថាយើងវាដូចអស់អស់សោះសោះហើយត្រីនៅនេះសាហាវណាស់ទាំងអស់គ្នាបកកែប្រែងមែនតើអានេះស្ទួច2នាក់ផងថាអំបិលផឹកមិញមកភ្លាមបានភ្លាមវាឲ្យយើងសប្បាយចិត្តដល់ពេលថ្ងៃមិញពេលគេងមួយផ្លេតងើបឡើងដាក់មកស្ទួចបានភ្លាមហើយបន្ទាប់មកអត់ទៀតទៅតាមយកអាទី2ហ្នឹងពិបាកមែនទែនត្រីហើយមើលកន្លះទៅអត់សូវស្រួលអ្នកគ្នាអត់បានទេមើលទៅហើយគេធ្វើម្ហូបឲ្យហ្មងទៅព្រោះចិត្តល្ងាចហើយខ្ញុំនៅបានប្រហែលជិត10ម៉ោងហើយពេលហ្នឹង ត្រីឆ្អឹងច្រើនណាស់ទុកឲ្យបងហងអង បាយមួយទឹកម្រេចបាទអាហារពេលល្ងាចរបស់ខ្ញុំ។